ឡូអាដាវអីទៅនេះអត់ណាថ្ងៃទី9ថតបងចង់យកណៃចូលផលិតកម្មបងកើតតួ2នាក់នេះអាចឆ្កែសុតហ្មងការងារណាត់ម៉ោង9ឬម៉ោង2:10អីការងារលេតរហូតអើមិនមកតនេះមកថតឡៃផលិតកម្មបងតិចមក ចាប់ស្អីអារឿងផលិតកម្មអាអត់ចុះកុងត្រាអត់ចុះអីពិបាកណាស់ទូអត់ដែរឲ្យស៊ីបាយផងឥឡូវស្អីណាចង់ដូរទូឯណាតែមកឲ្យស៊ីបាយពីរដងឯណាអូនទៅតាម គាត់មានបាយទីណាគាត់ជាអត់ឡ ឥឡូវនៅចង់ដូរតួចុះអីណានេះ និយាយមែនណា យកឯងទៅចូលកុងត្រាកុងអីត្រឹមត្រូវអីអត់ រៀបចុះកុងត្រាទេអាបាទអាចច្បាស់លាស់ចង់កុងត្រាទេអារបៀបណាត់តួបានលើកឲ្យល្បីតិចតួចសោះមកឥឡូវម៉ោង2:10បានមក ពេលខ្លះឆ្អែតដែរបើសិនណាវាតួណាវាអាចថតបានតួស្រីផងប្រុសផងអញ្ចឹងក៏យក Sorry, sorry. លុយណាបាទផលិតកម្មមកឆ្លើយតែនិយាយដាក់តួអញ្ចឹងមែនទេណាណាតួអង្គុយស៊ីបាយអញ្ចឹងហើយមកនិយាយឌៀមដាមឌៀមដាមអញ្ចឹងទេខ្ញុំអត់ត្រូទេនិយាយមែនបងបងបងអត់ត្រូទេមែនបើអត់ហៅបងថតក៏ហីទៅបើអត់ហៅបងថតបងក៏សួរថាម៉េចបងបានអត់ហៅបងថតទេបងគាត់ទៅសួរអញ្ចឹងហើយមានបញ្ហាអីទៅយីស្រួលគ្នាវិញទៅអញ្ចឹង អញអស់និយាយមក ឡូអាដាវអីទៅនេះអត់ណាថ្ងៃទី9ថតបងចង់យកណៃចូលផលិតកម្មបងកើតតួ2នាក់នេះអាចឆ្កែសុតហ្មងការងារណាត់ម៉ោង9ឬម៉ោង2:10អីការងារលេតរហូតអើមិនមកតនេះមកថតឡៃផលិតកម្មបងតិចមកមានបាយ3ពេលដែរអត់អីហើយប្រាក់ខែសមរម្យឲ្យរស់បានតែមកលុចស៊ី6ចិត្តអីហើយចង់ទិញមកណាក៏បានដែរបាន តាលុ អាពីទៅទេលុញ Sorry, sorry. បាន ចាប់ស្អីអារឿងផលិតកម្មអាអត់ចុះកុងត្រាអត់ចុះអីពិបាកណាស់ទូអត់ដែរឲ្យស៊ីបាយផងឥឡូវស្អីណាចង់ដូរតួឯណាតែមកឲ្យស៊ីបាយពីរដងឯណាអូនទៅតាម គាត់មានបាយទីណាគាត់ជាអត់ឡ ឥឡូវនៅចង់ដូរតួចុះអីណានេះ និយាយមែនណា យកឯងទៅចូលកុងត្រាកុងអីត្រឹមត្រូវអីអត់ រៀបចុះកុងត្រាទេអាបាទអាចច្បាស់លាស់ចង់កុងត្រាទេអារបៀបណាត់តួបានលើកឲ្យល្បីតិចតួចសោះមកឥឡូវម៉ោង2:10បានមក ពេលខ្លះឆ្អែតដែរបើសិនណាវាតួណាវាអាចថតបានតួស្រីផងប្រុសផងអញ្ចឹងក៏យក តាលុ Sorry, sorry. ណាវាមិនចង់នេះទេវាមិនចង់មានបញ្ហាល្អកទេម៉ោងថតតែវាពោះចិត្តពេក មិនទៅត្រអាណាទេទៅកម្មណា ហើយក្រោយតែមិនត្រវាអត់ហ្នឹងណាច្រើនដើរបែកគ្នាទៅហ្នឹងជួបមុខអញប្រាប់ហើយជួបមុខហៅឯងមេមេអីថ្ងៃណាដាច់លុយហៅមេមេសុំថតអីតយូរ តាលុ កាប់ស្មោះចំណាំដល់អូន Sorry, sorry. តែស៊ីកាត់ហើយហ៎ បងស្អាតហ្នឹងខ្ញុំមាក់2ម៉ោងទៀតបង អត់ដាក់បាយស៊ីផងស៊ីតែត្រីហ្នឹងស៊ីតែ មាក់2ម៉ោងទៀតអូយចាំថតបងបាយឆ្អែត បានហ្មង ឆ្លើយបាទផលិតកម្មមកឆ្លើយតែនិយាយដាក់តួអញ្ចឹងមែនទេណាណាតួអង្គុយស៊ីបាយអញ្ចឹងហើយមកនិយាយឌៀមដាមឌៀមដាមអញ្ចឹងទេខ្ញុំអត់ត្រូទេនិយាយមែនបងបងបងអត់ត្រូទេមែនបើអត់ហៅបងថតក៏ហីទៅបើអត់ហៅបងថតបងក៏សួរថាម៉េចបងបានអត់ហៅបងថតទេបងគាត់ទៅសួរអញ្ចឹងហើយមានបញ្ហាអីទៅយីស្រួលគ្នាវិញទៅអញ្ចឹងយូរយូរទៅឥឡូវមើលបងនឹងកោះរូបទៅមិនឲ្យកោះកុងត្រាបណ្ដោយការងារអូនតែអត់មានកុងត្រាអត់មានអីត្រឹមត្រូវហ្នឹងគេមើលងាយយើងណាជឿជឿបងហើយចាំមើលណាបើសិនជាមិនបើសិនជាគេកុកមួយបងអត់ធ្វើកុងត្រាឲ្យបងទេហើយអត់ធ្វើកម្មវិធីសម្ពោធអីកម្មវិធីចុះកុងត្រា BAA បងទេបងបងជួបផតមួយហើយ ថត ថតហើយអត់ញ៉ៃអត់ញ៉ៃនិយាយត្រង់ម៉ែណា ថតខ្ញុំថតមួយណា អេអូនឯងបងដូចគ្នាអូនឯងជឿទេបើបងជប់ថតអូនឯងជប់ថតទៀតចប់ហើយលទ្ធកម្មកន្ធោមាសហ្នឹងកន្ធោសុទ្ធហ្មង អូខ្ញុំជប់ថតដែរ អាឈប់ថតដែរទៅចូលអូនឯងមិនអូនឯងមិន ចុះចុះចុះតា អញ្ចឹងមិនថតណាជឿបងជឿតាមបងបងឆ្លងកាត់អាលើវិស័យនេះអស់មកអស់ហើយអូនឯងដឹងហើយបងនេះអាជីព ខ្ញុំបាយជប់ថតដែរ អាជប់ថតអីថតស្អីឆ្លើយយើងលទ្ធកម្មឆ្លើយយើងឥឡូវគេមិនឲ្យតម្លៃយើងឥឡូវទោះថាយើងគួរឲ្យតម្លៃគេអត់ហើយខំត្រូវបងអត់ ត្រូវបងត្រូវនិយាយបងត្រូវត្រូវខ្ញុំគាំត្រូវគណិតបងឯង OK បង OK ចឹងអត់ថតមកជប់ថត បាទបាទ ថតមួយថ្ងៃហ្នឹងចុងក្រោយយល់ជ្រុលមកហើយ បាទ ជ្រុលសាងអស់ហើយ ជប់ថត អេពាក់ បាទ ឲ្យទៅថតមួយបងតិចបងឲ្យ200ទៅថតនេះតិចថតតែបង្ហាញតែបន្តិចបានហើយមក ហើយមក មក200 ណាអូន ខ្ញុំទៅសិនណាបងខ្ញុំគាំទ្រណាស់បងឯង OK អញនិយាយត្រូវទាំងអស់ខ្ញុំគាំទ្រខ្ញុំទៅសិនណាបង ទៅណាភ័ក្រអូនទៅណា ថត ថតហើយមួយថ្ងៃហ្នឹងបានហើយអានេះថតអីទៀត ថតថ្ងៃទៀត ហៅណា ថតស្អីផលិតកម្មខ្លួនឯងហ្នឹងថតស្អីគេនេះនេះថតខ្ញុំយកទៅផុសរឿងទៀតហ្នឹងនេះបងឯងទាំង3 4នាក់ក្រុមបងឯងកថោមាសហ្នឹងបងឯងវត្តមានបងឯងហ្នឹងគឺថាចង់និយាយបងតែយ៉ាងណាមលឿនការបើកលុយខ្ញុំបងសម្រួលទេប៉ុណ្្នឹងទៅខ្ញុំសម្រួលវិញហ្នឹងអត់មានសោយនិយាយមែនទេ ទៀតហើយអញហើយតែបានផ្ទះបាញ់អត់ត្រូវមែន បងប្អូនទាំងអស់គ្នាកំពុងតែមានបញ្ហាតាក់ទិនជាមួយនឹងធ្មេញខ្មៅហើយនឹងមានបញ្ហាធំក្លិនមាត់មែនអត់បើបងប្អូនទាំងអស់គ្នាកំពុងមានបញ្ហាទាំងអស់ហ្នឹងអស់បារម្ភទីទៅនេះណែ ថ្នាំដុសធ្មេញយិនសិនទឹកឃ្មុំ របស់ក្រុមហ៊ុនម៉ាអ៊ីសម្រាប់បងប្អូនទាំងអស់គ្នាដែលមានបញ្ហាដោយសារស្រីវធ្មេញដោយសារឡើងពងបែកទៅលើក្រអូបមាត់ហើយមានបញ្ហាឈាមតាមអញ្ចាញធ្មេញនេះណែគឺថ្នាំដុសធ្មេញទីប្រក្រហមដែលហៅថា ថ្នាំដុសធ្មេញយិនសិនខ្មៅ នឹងជួយបំបត្តិរាល់អាការៈឈឺធ្មេញផ្សេងៗដូចខ្ញុំបានរៀបរាប់ខាងលើហើយចំពោះថ្នាំដុសធ្មេញរបស់ម៉ាអ៊ីទៀតសោតតម្លៃសមរម្យមែនទែនគឺតម្លៃមួយប្រអប់ត្រឹមតែ5ដុល្លារប៉ុណ្ណោះហើយក៏មានទទួលចែកចាយនិងបោះដុំទូទាំង25ខេត្តក្រុងផងដែរទិញចាប់ពី10ទីឡើងទៅនឹងទទួលបានតម្លៃពិសេសសម្រាប់បងប្អូនទាំងអស់គ្នាដែលចាប់អារម្មណ៍អាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទខាងលើនិងគណនី Facebook ខាងលើដូចគ្នា។